ចាស់ទស្សនិច្ចជនជាទីមេត្រី SBI នៃសហរដ្ឋអាមេរិកាពីម្សិលមិញនេះបានប្រកាសអំពីលទ្ធផលនៃការជួយសង្គ្រោះមនុស្សពីការជួញដូរផ្លូវភេទនៅទូទាំងប្រទេសដោយមានចំនួនសរុបចំនួន121អ្នកហើយនៅក្នុងនោះក៏បានចាប់ខ្លួននៅជនសង្ស័យបានចំនួន85អ្នកផងដែរនេះបតាមការជិមផ្សាយដោយសារព័ត៌មាន Fox News ដែលបានជិមផ្សាយនៅព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2022 Poly American FBI នៅថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសពីលទ្ធផលនៃប្រតិបត្តិការប្រយុទ្ធប្រឆាំងការជួញដូរផ្លូវភេទនៅទូទាំងប្រទេសដោយបញ្បញ្ញថាអានិតិជន84អ្នកជាជនរងគ្រោះនៃការជួញដូរនិងការកេងប្រវ័ញ្ចផ្លូវភេទត្រូវបានកំណត់អត្តសញ្ញាណនិងរកឃើញនេះបាទតាមការចិញ្ចឹមផ្សាយដោយសារព័ត៌មាន Fox News នៅថ្ងៃអង្គារទី16ខែសីហាឆ្នាំ2022បាទតាមសេចក្តីថ្លែងការណ៍មួយចិញ្ចឹមផ្សាយដោយក្រសួងយោធាអាមេរិកក៏បានបាត់ខ្លួនចំនួន37អ្នកផ្សេង ត្រូវបានកំណត់ទីតាំងនិងរកឃើញកំពុងប្រតិបត្តិការមានឈ្មោះថាប្រតិបត្តិការទូទាំងប្រទេសឬ Operation Cross Country របស់ពូលី FBI លពិននេះទៅទៀតបន្ថែមពីលើការកំណត់អត្តសញ្ញាណនិងទីតាំងជនរងគ្រោះទាំង121អ្នកខាងលើ FBI និងអាជ្ញាធរចេតៃគូក៏បានរកឃើញមនុស្សពេញវ័យ141អ្នកដែលជាជនរងគ្រោះនៃការជួញដូរមនុស្សផងដែរខណៈ FBI បានកំណត់អត្តសញ្ញាណនិងចាប់ខ្លួនជនសង្ស័យ85អ្នកពាក់ព័ន្ធនឹងការកេងប្រវ័ញ្ចផ្លូវ